បាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអិចអភិជនយុទ្ធិដ្ឋៃបាទសម្លេងនៅអត្តបទស្រង់បាទខ្លីៗចំណិតទី ប្រិមត្តបានទស្សនាក្នុងរូបថតហើយឃើញថាលោកស្រីម្នាក់បាទខិតខំតស៊ូពីអ្នកលក់ម្នាស់ណាបាទឥឡូវនេះមានឡានមានផ្ទះវិឡាបាទជីឡានសត្វតែរស់រយទៀតបាទគួរឲ្យស្ងប់ចិត្តសាមែនតើបាទចឹងប្រិមត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដូចតទៅគួរឲ្យអាសូរណាស់ក្មេងស្រីអាយុ15ឆ្នាំម្នាក់ចុះពីលើក្រេចាន់ព្រីឆក់ស្លាប់ទាំងព្រឹកខេត្តស្វាយរៀងមានការភ្ញាក់ផ្អើលដល់ក្រុមគ្រួសារទាំងព្រឹកប្រលឹមបន្ទា
កឡើងកាលពីវេលាម៉ោង 4:30 នាទីទៅភ្លឺនៅថ្ងៃទី1ខែធ្នូឆ្នាំ2022ស្ថិតនៅក្នុងភូមិត្របែកប្រហោងឃុំតាសួរស្រុកស្វាយជ្រុំបើយោងតាមសមត្ថកិច្ចនគរបាលស្រុកបានឲ្យដឹងថាក្មេងស្រីរងគ្រោះមានឈ្មោះថាសាយស្រីឌឿនអាយុ17ឆ្នាំមានមុខរបរជាសាររស់នៅភូមិឃុំកើតហេតុខាងលើតាមអ្នកភូមិបានឲ្យដឹងថាមិនពេលកើតហេតុក្មេងស្រីខាងលើបានក្រោកពីដំណេកដោយសពមួយដងដើម្បីជួយលក់បបបាញ់កាញ់ឲ្យគេតែមកស្រាប់តែមានការភ្ញាក់ផ្អើលថាក្មេងស្រីខាងលើត្រូវឆក់ខ្សែភ្លើងបង្កឲ្យមានការភ្ញាក់ផ្អើលដល់គ្រួសារនិងអ្នកភូមិនាំគ្នាជួយសង្គ្រោះតែអកុសលយឺតពេលទៅហើយគណៈចុះពីលើគ្រែជាន់លើព្រៀបណ្ដាលឲ្យបែកឆក់ដួលក្បាលគ្រែនោះតែម្ដងកាយមកសមត្ថកិច្ចនគរបាលស្រុកសហការជាមួយនគរបាលប៉ោះរដ្ឋបាលនិងគ្រូពេទ្យបានចុះមកពិនិត្យសពដោយសន្និដ្ឋានថាប៉ិតជាស្លាប់ដោយឆក់ខ្សែភ្លើងប៉ិតប្រកបមែនក្រោយពីនិត្យសពនឹងធ្វើកំណត់ហេតុរួចមកសមត្ថកិច្ចបានប្រគល់ឲ្យក្រុមគ្រួសារយកធ្វើបន់តាមប្រពៃណីទាំងក្តុកក្តួលបំផុតបែបប្រិមិត្តនេះគឺតាក់ទងនឹងករណីយុវតីវ័យក្មេងម្នាក់បានទទួលមរណភាពទៅហើយដោយសារតែធ្វើប្រហែសណាបាទចុះពីលើក្រែដេកហើយមិនដឹងថាຕົកយ៉ាងម៉េចបាទជន់ពីលើបែកព្រីស្លាប់បណ្ដាលឲ្យឆក់មកស្លាប់នៅនឹងកន្លែងបាទដូច្នេះហើយមេត្តាបង្កើនការប្រុងប្រយ័ត្នខ្ពស់បាទទុកដាក់ព្រីភ្លើងឲ្យបានត្រឹមត្រូវបាទជៀសវាងហេតុការណ៍នេះកើតឡើងអគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទនេះយើងមកតាមដាននៅអត្តបទមួយទៀតតស៊ូតាំងពីអ្នកលក់ម្នាស់ខ្លាចជាសេដ្ឋីនេះមានអ្វីអ្វីគ្រប់យ៉ាងព្រោះកាន់កោចំហមួយនេះឆាកជីវិតរបស់មនុស្សម្នាក់ៗមិនដូចគ្នានោះទេព្រោះអ្វីអ្វីទាំងអស់សុទ្ធតែមិនទៀងទាត់អ្នកខ្លះធ្លាប់មានទ្រព្យសម្បត្តិដកស្ដំប្រាជ្ញាខ្លាចប្រាជ្ញាធ្លាក់ខ្លួនក្រជំពាក់គេជំទឹះលោកអត្រប់សម្បត្តិផងក៏មានដែរក្រុមហេតុផលផ្សេងផ្សេងដូចជាការប្រាជ័យលើមុខចំនួនអាជីវកម្មវក់លបែងជួបឧបតហេតុផ្សេងផ្សេងឬក៏វិបត្តិសេដ្ឋកិច្ចជាដើមអាអ្នកខ្លះទៀតធ្លាប់តែក្រក៏ច្រកឆ្នាំងស្ទើរតែពុំបានចៃលុយគេមិនអោយត្រូវគេមើងងាយថាក្រគ្មានលទ្ធភាពសងប្រាជ្ញាមានទ្រព្យសម្បត្តិហូរហៀចង់បានអ្វីបាននោះព្រោះតែការខិតខំប្រឹងប្រែងមិនខ្លាចការនឿយហត់តស៊ូជំនះគ្រប់ឧបសគ្គមិនថាក្រោមថ្ងៃក្តៅកម្រិតណារងាកម្រិតណានោះទេហើយទីបំផុតសម្រាប់ក្តីសុបិនដូចក្តីប្រាថ្នាដូចពាក្យចាស់លោកពោលថាអ្នកមានកំអាលអអ្នកក្រកំអាលភ័យចាក់ស្ដែងដូចរឿងរ៉ាវរបស់នារីម្នាក់ខាងក្រោមនេះអញ្ចឹងកាលពីដើមឡើយធ្លាប់ជាអ្នកលក់ម្នាស់តស៊ូគ្រប់ជំហានរហូតធ្វើការងារជាបុគ្គលិកលក់ដីគ្មានសូម្បីតែម៉ូតូជិះសន្សំលុយទិញដីខ្លាចជាធ្វើការខ្លួនឯងមានរបស់គ្រប់យ៉ាងដែលខ្លួនចង់បានមិនថាផ្ទះមិនថារថយន្តទំនើបគឺមានទាំងអស់នេះជាលទ្ធផលនៃការខិតខំប្រឹងប្រែងជំនះគ្រប់រឿងមិនខ្លាចការនេះហត់តាមយកគណៈនៃ Facebook នារីខាងលើមានឈ្មោះថាអានីដួងចិត្តបានចែករឿងរ៉ាវនៃការតស៊ូរបស់ខ្លួនថាឆាកជីវិតគេឡើងដល់ណាគេធ្លាក់ដល់ណាកុំយកពេលយើងខួរក្បាលយើងទៅកាត់ពីគេផលដែលគេបានមកដោយប្រឹងប្រែងបំផុតនឿយហត់បំផុតហើយតស៊ូបំផុតចាប់ផ្ដើមរបស់លោកដេញនេះដំបូងខ្ញុំគ្មានសូម្បីតែម៉ូតូទេតែខ្ញុំនៅតែធ្វើថែការគេបានព្រោះខ្ញុំលក់ទំនុកចិត្តនិងភាពស្មោះត្រង់ជូនភ្ញៀវជាមុនព្រឹកម៉ោង6ដល់កន្លែងធ្វើការយប់ម៉ោង8ដល់បន្ទប់ជួល4ម៉ែត្ររបស់ខ្ញុំវិញសួរថាខ្ញុំទៅចិត្តទេនោះព្រោះអ្វីដែលខ្ញុំមានវាជាញើសឈាមរបស់ខ្ញុំដែលបានមកពីការកសាងរបស់ខ្ញុំអត់ដែលទៅចិត្តនោះទេហើយក៏មិនដែលប្រាថ្នាខ្ពស់សូមតែរស់ដោយមិនឈឺចាស់និងមិនមានអ្នកណាម្នាក់ធ្វើឲ្យក្តៅក្រហាយជាមួយខ្លួនឡើយនោះហៅថាសុខរបស់ខ្ញុំហើយខ្ញុំពេញចិត្តនឹងអ្វីដែលខ្លួនមានទោះក្រឬមានក៏ថ្លៃជានិច្ចកាលនោះដីគេ180,000 ដុល្លារជាងហ៊ានខ្ចីលុយមក6,000 ដុល្លារប្រថុយ6ខែក្រោយមកមានដីជារបស់ខ្លួនឯង4កន្លែង
Tại mình hiện chuột một lớp bà ở phóng, Clark ở lùi ở kê, Clark chỉ đăng rừng khuôn, thay cái chỉ một tàu thủ đề. Miễn tài hót một đầy khuôn anh, lực xa lộ đầy khuôn anh. Chích băng côn bụng đầy đầy khuôn anh, ai kia xa ở rọt khuôn anh, tăng bị trọng đỏ lỡ có khuôn anh. Cách tàu lọc rồi mình có ở con khuôn anh khăn bằng phót. Tài khlọc lộ tài mà nó xa, chắc tự rút nâng chùm luôn đầy khí năng kê đài. Bế đa chinh một tố cách phiền bánh đá, đuột bánh đá dùng bánh đá. Chắc tài luôn khuôn anh rồi hốt một tháng. Ngay nàng mối chỉ vật chớn nâng lọ đổi kê đài. Công tài chớ, nâng cổ rút tài lợi phép xe mò trón cư bàn hơi. Về tình yên nát rây khô mùi cầm bóng xì bày phế. Chắc tài rút một đò sọc ngày cá, nâng tài nghiệp nhông tuột ngày ní, rượt ngày ai. Bạc bình mất này kì tạ tường nâng chỉ vật nạ xe rây mà nạ. Bạc khinh thả bật chìa bộ cài mạng tên. Đài nạ xe rây bà to su trầm tay chì nạ lộ mà nọ. Bà rô hốt khai chì nạ lộ đầy lô. Bà rô hốt đò khai chìa thật cài khuôn anh. Bà chì lan tùm nơ bà miền vầy trụng giam. Bà này hả chìa chì vật to su. Âu tàm biên to su cầm bọc bòn. Bà ngày nà mối cùng tại bàn tùm rạch. Âu cũng bình mất tùm rạp ca tạm đàn nữ áp tập bọt khai tùm pin đi. Thank you.